នៅពេលជីវិតពោរពេញដោយការលំបាកនិងការប្រឈមមុខនានាយើងនឹងអាចមានអារម្មណ៍ថាការរៀនមិនមែនជាអាទិភាពទេតែយើងទាំងអស់គ្នាដឹងទេថា ការរៀនគឺជាអាវុធដ៏មានអំណាចមួយដែលនឹងអាចផ្លាស់ប្ដូរជីវិតយើងបាន ពាក្យថារៀនវាត្រូវការការតស៊ូឆន្ទៈមោះមុតពេលវេលាទម្រាំតែចេញជារូបរាងផ្លែផ្កាប្រៀបបានដូចជាការឆ្លងកាត់ព្យុះភ្លៀងដូចនេះដែរប៉ុន្តែយើងត្រូវចាំថាមានតែការសិក្សារៀនសូត្រទេ ដែលជាអ្នកបង្កើតផ្លូវទៅកាន់ឱកាសថ្មីថ្មីៗបើកទ្វារទៅកាន់អនាគតដែលយើងមិនធ្លាប់គិតថានឹងអាចទទួលបានហើយអ្នកទាំងអស់គ្នាដែលកំពុងតែស្ដាប់វីដេអូមួយនេះជាពិសេសបងប្អូនដែលកំពុងសិក្សាធ្លាប់មានអារម្មណ៍ថាចង់បោះបង់ទេ នៅពេលដែលជីវិតពេលខ្លះពិបាកខ្លាំងពេករៀនបណ្ដើរសួរទ្រាំហត់បណ្ដើរពេលខ្លះអ្នកបានខិតខំព្យាយាមខ្លាំងមែនទែនទាំងគ្មានអ្នកដែលនៅចាំគាំទ្រជ្រោមជ្រែងច្រើននោះទេព្រោះតែកលៈទេសៈខ្លះគឺយើងស្ថិតនៅក្នុងស្ថានភាពគ្រួសារមិនមែនជាអ្នកមានធូរធារត្រូវរ៉ាប់រងទទួលខុសត្រូវបន្ទុកដោយខ្លួនឯងខ្ញុំពិតជាយល់ហើយខ្ញុំក៏ធ្លាប់ឆ្លងកាត់វាដែរថ្ងៃនេះខ្ញុំសូមចែករំលែកផ្នែកតូចមួយនៃដំណើរជីវិតរបស់ខ្ញុំដែលបានឆ្លងកាត់នៅក្នុងន័យនេះមិនមែនខ្ញុំមកត្អូញត្អែអ្វីនៅក្នុងជីវិតនោះទេគោលបំណងសំខាន់របស់ខ្ញុំតែមួយគត់នោះគឺដើម្បីចូលរួមលើកទឹកចិត្តនិងជំរុញអ្នកទាំងអស់គ្នាក្នុងការបន្តការរៀនសូត្រមែនទែនទៅខ្ញុំបានរស់នៅធំធាត់ជាមួយតានិងយាយតាំងពីអាយុ1ខួប3ខែរហូតដល់រៀនថ្នាក់ទី12ខ្ញុំត្រូវទៅសាលារៀនជិះកង់ពីផ្ទះទៅម្នាក់ឯងការធ្វើដំណើរនៅពេលនោះគឺតំបន់ស្ដេចសយាពីផ្ទះរហូតដល់សាលាគឺស្ងាត់មែនទែននៅវាលស្រឡះជិះឆ្លងកាត់វាលស្រែពេលខ្លះខ្ញុំក៏ភ័យខ្លាចដែរតែដោយសារតែការជំនះនេះហើយទើបយើងអាចធ្វើបាននៅតំបន់សហគមន៍ដែលខ្ញុំរស់នៅឬក៏ភាសាសាមញ្ញថាអ្នករស់នៅម្ដុំនេះម្ដុំនោះម្ដុំដែលខ្ញុំរស់នៅគឺមានតែខ្ញុំទេដែលបន្តការសិក្សាខ្ញុំក៏គឺថាចង់ធ្វើការជួយអ្នកផ្ទះនៅព្រោះនៅពេលនោះអ្នកដែលគេអាយុស្របាលខ្ញុំគឺគេឈប់រៀនទៅធ្វើការងារនៅរោងចក្រអស់តែខ្ញុំមិនដែលគិតថាចង់ឈប់រៀនទេពីព្រោះបើខ្ញុំឈប់រៀនតើមាននរណាគេដែលជាគំរូល្អសម្រាប់ក្រុមគ្រួសារខ្ញុំមានផ្នត់គំនិតមួយថាខ្ញុំជាបងគេជាកូនស្រីច្បងនៅក្នុងគ្រួសារបើសិនជាខ្ញុំឈប់រៀនគឺមិនមាននរណាជាគំរូសម្រាប់ប្អូនរបស់ខ្ញុំទេហើយបើខ្ញុំឈប់រៀនទៅធ្វើការគឺខ្ញុំរកលុយបានតែមួយគ្រាហើយអនាគតទៅខ្ញុំនឹងហត់នឹងធ្វើការងារលំបាកធ្ងន់ប៉ុន្តែបើខ្ញុំបន្តរៀនថ្ងៃណាមួយខ្ញុំនឹងផ្លាស់ប្ដូរខ្លួនឯងដោយសារតែការរៀនសូត្រហើយខ្ញុំនឹងអាចទៅកាន់ពិភពខាងក្រៅឆ្លងកាត់នៅពេលវេលានិងបទពិសោធន៍កន្លងមកគឺជាមេរៀនមួយដែលសំខាន់ចង់ឲ្យអ្នកទាំងអស់គ្នាយល់និងគិតថាកុំខ្វល់ថាយើងមកពីប្រភពណារស់នៅក្នុងជីវភាពបែបណាកលៈទេសៈយ៉ាងណាអីដែលយើងត្រូវខ្វល់សំខាន់នោះគឺគោលដៅថាយើងចង់ទៅណាជាមួយគ្នាដែរតាមរយៈបទពិសោធន៍នៃជីវិតកន្លងមកខ្ញុំដឹងថាมันអាចផ្លាស់ប្ដូរអតីតកាលរបស់យើងបានទេប៉ុន្តែយើងអាចកែលម្អអនាគតខ្លួនឯងតាមរយៈការសិក្សារៀនសូត្រនិងចំណេះដឹងនេះហើយដូច្នេះទោះបីជាជីវិតមានការលំបាកយ៉ាងណាក៏ដោយការសិក្សារៀនសូត្រគឺជាផ្លូវទៅកាន់នៃសេចក្តីសង្ឃឹមនិងអនាគតដែលល្អប្រសើរដូច្នេះកុំឲ្យការលំបាកធ្វើឲ្យយើងបាត់បង់ក្តីសង្ឃឹមសូមបន្តសិក្សាដើម្បីបង្កើតអនាគតដែលយើងចង់ឃើញហើយប្រាប់ខ្លួនឯងថាខ្ញុំអាចធ្វើបានពីព្រោះនៅក្នុងជីវិតពិតនិងក្តីសម័យដែលយើងចង់បានវានឹងមិនមកបានយ៉ាងឆាប់រហ័សនោះទេគឺទាមទារពេលវេលាខ្លាំងណាស់នៅក្នុងការចាប់ផ្ដើមពីចំណុចតូចៗទៅតាមជំហានទោះបីជាយើងត្រូវឆ្លងកាត់ការលំបាកភាពក្រីក្រការឈឺចាប់និងឧបសគ្គនានាមករារាំងក៏ដោយប៉ុន្តែត្រូវចាំថាឧបសគ្គទាំងអស់នោះហើយដែលធ្វើឲ្យយើងរឹងមាំហើយបើគ្មាននរណាម្នាក់ដែលជឿថាយើងអាចធ្វើបានទេគឺយើងត្រូវជឿលើខ្លួនឯងដូច្នេះជាចុងក្រោយខ្ញុំសូមនិយាយសាមញ្ញថាកុំបោះបង់ ការរៀនសូត្រកុំបោះបង់ការអប់រំដោយសារតែការលំបាកសូមបន្តរៀនសូត្របន្តអានបន្តកំណត់អនាគតយើងដោយខ្លួនឯងពីព្រោះមានតែការសិក្សារៀនសូត្រការអប់រំទេ ដែលជាកូនសោដ៏សំខាន់នាំយើងទៅកាន់អនាគតដែលល្អប្រសើរ។